បាទសូមគោរពនឹងជម្រាបសួរបងប្អូនអរគ្នាខ្ញុំបាទធារ៉ាដេស្វាគមន៍មកកាន់វីដេអូថ្មីហើយនេះជាវីដេអូទី2នៃថ្ងៃទី30ខែកញ្ញាឆ្នាំ2022នៅក្នុងវីដេអូនេះខ្ញុំក៏មានរឿងរ៉ាវតិចតួចដើម្បីនិយាយទៅទៅនឹងកីឡាបាល់ទាត់អញ្ចឹងកុំឲ្យខាតពេលវេលាច្រើនយើងទៅទស្សនាខ្លឹមសារវីដេអូតោះគ្នា Google ទូទាត់ថាក្រុមពីរនេះនឹងជួបគ្នានៅវគ្គផ្ដាច់ព្រាត់បាល់ទាត់ពិភពលោកឆ្នាំ2022Google បានទូទាត់ថាក្រុមជម្រើសជាតិ2ដែលត្រូវជួបគ្នានៅវគ្គផ្ដាច់ព្រាត់ពីរង្វាន់ FIFA World Cup ឆ្នាំ2022គឺក្រុមជម្រើសជាតិប្រេស៊ីលប៉ះជាមួយនឹងជម្រើសជាតិបារាំងប៉ុន្តែក្នុងការប្រកួតបាល់ទាត់ពិភពលោកឆ្នាំ2022នេះនឹងចាប់ផ្ដើមនៅថ្ងៃទី20ខែវិច្ឆិការហូតដល់ថ្ងៃទី18ខែធ្នូដោយធ្វើឡើងនៅប្រទេសកាតាក្នុងនោះគេឃើញថាមានក្រុមជម្រើសជាតិជាច្រើនដែលសុទ្ធតែខ្លាំងដូចជាបារាំងអេស្ប៉ាញប៉ូទុយហ្គាល់អាសង់ទីនប្រេស៊ីលអង់គ្លេសនិងអាល្លឺម៉ង់ជាដើមគូបញ្ជាក់ផងដែរថាក្រុមជម្រើសជាតិបារាំងជាម្ចាស់ជើងឯកបាល់ទាត់ពិភពលោកឆ្នាំ2018បន្ទាប់ពីយកឈ្នះក្រូអាត 4-2 មេស៊ីបាននិយាយបែបនេះចំពោះជីវិតរបស់ខ្លួននៅរដូវកាលទី2ជាមួយ PSG ខ្សែវិទ្យ៍ក្លឹប Paris Saint-Germain កីឡាករ Lionel Messi បានលើកឡើងថារូបគេកំពុងតែមានអារម្មណ៍ល្អជាមួយក្លឹបអ្នកមានបារាំងជាការប៉ុណ្ណាកាលពីរដូវកាលរបស់ Messi ហាក់ពុំសូវបង្ហាញចំណងលេងបានល្អនោះឡើយដោយស្ថិតិទៅបញ្ចូលទីរបស់គេធ្លាក់ចុះខ្លាំងប៉ុន្តែនៅក្នុងរដូវកាលនេះរូបគេកំពុងបង្ហាញចំណងលេងបានល្អខ្លាំងតែការសុបបញ្ចូលទីនិងការបោះបាល់ឲ្យមិនរួមក្រុមទាត់បញ្ចូលទីហើយទៅទៅនឹងស្ថានភាពបច្ចុប្បន្នរបស់គេនៅ PSG Messi បាននិយាយថាខ្ញុំមានអារម្មណ៍ល្អខ្ញុំមានអារម្មណ៍ខុសពីឆ្នាំមុនខ្ញុំដឹងថាវានឹងខ្លាយជាបែបនេះខ្ញុំចាប់ផ្ដើមរីករាយជាមួយខ្លួនឯងម្ដងទៀតគ្រូអង់គ្លេសផ្ដាំតលោកថេនហាកឲ្យដាក់កីឡាករមកខ្វាយឲ្យចូលលេងខ្លះផងគ្រូបង្គោលក្រុមជំនាញចិត្តអង់គ្លេសលោក Gareth Southgate បានទទូចឲ្យលោក Ericsson Hag ដាក់កីឡាករ Harry Maguire ចូលលេងខ្លះផងដើម្បីឲ្យក្រុមតើកំណាចមានលទ្ធភាពគ្រប់គ្រាន់ក្នុងការឈ្នះពានរង្វាន់ World Cup ជាការប៉ុណ្ណាបន្ទាប់ពីបរាជ័យទៅនឹង Brentford ក្នុងលទ្ធផល 4-0 គឺចាប់តាំងពីពេលនោះមក Maguire តែងតែស្ថិតនៅកែបំរុងជានិច្ចក្នុងការប្រកួតក្របខ័ណ្ឌ Premier League ក្រៅលោក Ericsson Hag បានប្រើប្រាស់ Rafael Varane និង Lisandro Martinez ឲ្យចាប់ដៃគូគ្នានៅតំបន់ការពារកណ្ដាលវិញហើយទៅទៅនឹងរឿងនេះលោក Southgate បាននិយាយថាហើយវាបានជាពួកយើងជ្រើសរើសយក Maguire ឲ្យជាប់ក្រុមជម្រើសជាតិពីព្រោះគេជាកីឡាករដែលផ្ដល់នូវឱកាសឲ្យពួកយើងក្នុងការស្វែងរកជ័យជំនះពួកយើងចង់ឲ្យគាត់បង្ហាញខ្លួននៅលើទីលានឲ្យបានច្រើនដើម្បីឲ្យគាត់កាន់តែមានទំនុកចិត្តលើខ្លួនឯង Messi សរសើរថាខ្សែវិទ្យ៍វ័យក្មេង Mbappé ល្អគ្រប់10ម៉ោងខ្សែវិទ្យ៍ Lionel Messi បានកោតសរសើរមិត្តរួមក្រុមនៅ Paris Saint-Germain គឺខ្សែវិទ្យ៍ Kylian Mbappé ថាគេជាកីឡាករដែលពូកែខ្លាំងជាពិសេសគឺបាល់មួយទៅនឹងមួយគឺប្រៀបដូចសត្វចម្លែកម្នាក់យ៉ាងអញ្ចឹងMessi បានចូលរួមជាមួយ PSG និងក្លាយជាមិត្តរួមក្រុម Mbappé កាលពីរដូវឆ្នាំមុនក្រៅពី Mbappé ផ្ទាល់ក៏ធ្លាប់កោតសរសើរពី Messi ផងដែរ Messi បាននិយាយពី Mbappé ថា Kylian គឺជាកីឡាករដ៏ខុសប្លែកពីគេម្នាក់គេប្រៀបដូចជាសត្វចម្លែកដែលពិតជាខ្លាំងក្លាពេលលេងមួយទៅនឹងមួយហើយគេក៏លឿនណាស់និងអាចសុទ្ធបញ្ចូលទីបានច្រើនគ្រាប់គេជាកីឡាករដែលមានសពគ្រប់បែបយ៉ាងហើយគេក៏បញ្ជាក់វាខ្លួនឯងផងដែរហើយនៅរយៈពេលប្រហែលឆ្នាំខាងមុខទៀតគេនឹងក្លាយជាកីឡាករល្អបំផុតស្ងាត់ស្ងាត់ Juventus ចាប់អារម្មណ៍ចង់បានតួសំខាន់ម្នាក់របស់ Man U គឺ De Gea ក្លឹបសេបកង Juventus ត្រូវបានសារព័ត៌មាន Calcio Mercato បានចុះផ្សាយថាចាប់អារម្មណ៍ចង់បានអ្នកចាំទី David De Gea របស់ក្រុម Manchester United នៅរដូវក្រោយឆ្នាំក្រោយកុងត្រារបស់ De Gea ក្នុងការស្នាក់នៅទឹកដី Old Trafford នឹងអស់សុពលភាពនៅរដូវក្រោយឆ្នាំក្រោយនេះហើយដោយសារព័ត៌មាន TalkSport បានផ្សាយថាក្លឹបវិស័យក្រហមកំពុងពិចារណាថាស្នើកុងត្រាថ្មីដល់គេឬយ៉ាងណារដូវកាលថ្មីនេះក្រោមការដឹកនាំរបស់លោក Ericsson Hag គឺ De Gea នៅតែបន្តខ្លាយជាអ្នកចាំទីដៃទី1ដែលបង្ហាញខ្លួនបាន8ប្រកួតបើសិនបិសាក្រហមមិនផ្ដល់កុងត្រាថ្មីដល់គេគឺ Juventus រីករាយនឹងយក De Gea ដែលគ្មានតម្លៃខ្លួនគណៈក្នុងក្រុមមានអ្នកចាំទី Wojciech Szczęsny, Mattia Perin និង Carlo Pinzoglio ហើយ Fabrizio Romano ថា Haaland បេះនឹងផ្ទេរមក Man U ទៅហើយកាលលេងនៅ Salzburg
ដែលកាសែត Fabrizio Romano បានចុះផ្សាយថាខ្សែប្រយុទ្ធ Erling Haaland បេះនឹងផ្ទេមកកាន់ក្លឹប Manchester United ទៅហើយកាលដែលគេលេងនៅ RB Salzburg ប៉ុន្តែចុងក្រោយគេក៏ជ្រើសរើសផ្លាស់ទៅ Borussia Dortmund ទៅវិញ Haaland ដែលពេលនេះក្លាយជាកីឡាកររបស់ Manchester City ក្រោយផ្លាស់មកកាលពីខែមិថុនាកន្លងទៅបានក្លាយជាតារាឆ្នើមវ័យក្មេងដែលលេចធ្លោម្នាក់ក្នុងពិភពបាល់ទាត់ហើយលោក Ole Gunnar Solskjaer ដែលធ្លាប់ជាគ្រូបង្វឹករបស់បេសាយក្ហមធ្លាប់ឲ្យ Man U តាមទៅយក Haaland ក្រៅដែលជួបបន្ទូកាលនោះក៏ចង់បានគេដែរលោក Fabrizio Romano បានបង្ហាប់ឲ្យដឹងថាកីឡាករកំពូលម្នាក់នៅអឺរ៉ុបនៅរដូវកាលនេះគឺ Erling Haaland ដែល Man City ទើបតែទិញយកកាលពីរដូវក្តៅធ្លាប់ចិត្តនឹងផ្ទេរទៅកាន់ក្លឹប Manchester United នៅពេលគេលេងនៅ Red Bull Salzburg Ole Gunnar Solskjaer ព្យាយាមបញ្ចុះបញ្ចូលគេប៉ុន្តែគេចង់ទៅ Borussia Dortmund ដែលជាជំហានអត់ខ្ចោះបំផុតក្នុងអាជីពរបស់គេទោះបីមានសំណើពី Manchester United និង Juventus ក៏ដោយ Buffon បានចុះឈ្មោះកីឡាករ5នាក់នេះថាជាអ្នកចាំទីដែលល្អជាងគេនៅលើលោកអ្នកចាំទីចាវវសាជាលោកជីបូហ្វុនបានចុះឈ្មោះកីឡាករ5រូបដែលគេយល់ឃើញថាជាអ្នកចាំទីល្អជាងគេនៅលើលោកជាការប៉ុណ្ណាក្នុងនោះរូបគេបានជ្រើសរើសឈីបតកូទ័រជាអ្នកចាំទីល្អជាងគេនៅលើលោកលំដាប់ទី1ជាលោកជីដូណារ៉ូម៉ាលំដាប់ទី2ម៉ានូអែលណូទី3ចានអូប្លាក់ទី4និងអ្នកចាំទីម៉ៃក់ម៉ៃណែនទី5ជាណាក៏ដោយអ្វីដែលភ្ញាក់ផ្អើលនោះគឺបូហ្វុនប្រមាណជ្រើសរើសអ្នកចាំទីឆ្នាំដូចជាអាលីសុនម៉ាក់អង់ត្រេធើស្តេហ្គាននិងដេវីដនីកែជាដើមក្នុងជម្រើសដែលរូបគេគិតថាល្អឡើយសារព័ត៌មានលូកាកូគ្មានបំណងវិលមក Chelsea វិញទេយោងតាមសារព័ត៌មាន Football Italia បានដឹងថាខ្សែព័ត៌មានរ៉ូមេលូលូកាកូសប្បាយចិត្តបន្តពីបានត្រឡប់ទៅ Inter Milan កាលពីរដូវក្រោយនេះរូគេគ្មានបំណងវិលត្រឡប់មក Chelsea វិញក្រោយចប់កិច្ចសន្យាខ្ចីជើងជាការប៉ុណ្ណោះលូកាកូបានវិលត្រឡប់ទៅកាន់ទឹកដី Stamford Bridge វិញកាលពីឆ្នាំមុនក្នុងតម្លៃផ្ទេរបំពេញកំណត់ត្រាក្លឹប 97.5 លានផោនកណ្ដាលវ័យមិនបានដោយការរំពឹងទុកនោះទេដែលរូគេបង្ហាញទម្រង់លេងមិនត្រូវចិត្តអតីតគ្រូ Chelsea លោក Thomas Tuchel ឡើយតួយ៉ាងក្នុងរដូវកាល2021ដល់22កន្លងទៅលូកាកូសុទ្ធបញ្ចូលទីបានត្រឹម8គ្រាប់និងបញ្ជូនបាល់មួយដងក្នុងចំណោមការបង្ហាញខ្លួន26ប្រកួតនៅ Premier League ហើយនៅរដូវកាលនេះរូគេត្រូវបាន Chelsea បញ្ជូនឲ្យក្លឹបចាស់ Inter Milan ខ្ចីជើងរយៈពេល1រដូវកាលគណៈកីឡាករជំនាញជាតិ Belgium លោកនេះត្រូវបានគេកថាកំពុងតែរីករាយជាមួយនឹងស្ថានភាពនៅ Inter Milan បច្ចុប្បន្នគ្រូសាហ្គាតថាកូនក្រុមជំនឿជាតិអង់គ្លេសពីររូបនេះរងរបួសបាត់ហើយលោក Gareth Southgate បានបង្ហាប់ឲ្យដឹងថាខ្សែការពារ John Stones និង Harry Maguire សុទ្ធតែរងរបួស Maguire បានចូលលេង90នាទីពេញក្នុងការប្រកួត Nations League ទៅនឹងអាល្លឺម៉ង់ដែលអង់គ្លេសលេងស្មើ3-3នាថ្ងៃទី27ខែកញ្ញាកន្លងទៅក្នុងនោះ John Stones បានដើរចេញពីទីលាននៅនាទីទី37ដោយសាររងរបួសដែរឥឡូវនេះលោក Southgate បានបញ្ជាក់ច្បាស់ពីស្ថានភាពរបស់អ្នកទាំងពីរថាJohn Stone មានអារម្មណ៍ឈឺត្រង់សរសៃក្រោយក្បាលជង្គង់ហើយខ្ញុំគិតថា Harry ក៏មានអារម្មណ៍ឈឺចាប់តិចតួចផងដែរបាទហើយវីដេអូយើងមួយនេះគឺមានតែប៉ុណ្្នឹងទេហើយក៏សូមអរគុណបងប្អូនអរគ្នាដែលបានចំណាយពេលតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយខ្ញុំក៏សូមអរគុណទៅកាន់បងប្អូនដែលជួយ support ខ្ញុំនាពេលមុនផងដែរដែលមានតាមពីរយៈ Wing FA ជាដើមប៉ុន្តែឥឡូវគឺលែងដាក់ទៀតហើយដោយសារតែ YouTube បាក់ពាណិជ្ជកម្មហើយពាណិជ្ជកម្មក៏មិនបានប្រមាណដែរដោយសារតែគេកាត់ឡើង 50% ចេញអញ្ចឹងខ្ញុំវានៅតែអត់ចឹងឯងប៉ុន្តែខ្ញុំក៏អត់ដាក់លេខកុកឲ្យបងប្អូនជួយ support ដែរក៏ព្រោះតែរំខានច្រើនអញ្ចឹងខ្ញុំមានតែធ្វើធម្មតាទៅអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេខ្ញុំបាទធារ៉ាដេក៏សូមអធិស្ឋានផងដែរបើសិនជាវីដេអូនេះមានកំហុសខុសឆ្គងត្រង់កន្លែងណាមួយសូមអធិស្ឋានដោយច្បាស់ផងហើយសូមកុំភ្លេចជួយចុច like ចុច subscribe បាទរកកណ្ដឹងដើម្បីទទួលបាននៅរឿងរ៉ាវកីឡា update ថ្មីៗជាបន្តបន្ទាប់ទៀតពី channel របស់ខ្ញុំបាទ
ហើយបងប្អូនដែលមិនទាន់បានចូលទៅ Live Facebook Page ខ្ញុំក៏ផ្លេចចូលទៅ Live ម្នាក់មួយផងដែលមានឈ្មោះថា Terraday ដូចគ្នាចូលទៅ Live ម្នាក់មួយ Follow ម្នាក់មួយទៅដើម្បីទទួលបានព័ត៌មាន Update នៅលើ Facebook បន្ថែមទៀតហើយណាមួយ Facebook យើងអាច Share បានបងប្អូនក៏ជួយ Share ទៅបើសិនជារឿងរ៉ាវហ្នឹងត្រូវចិត្តបងប្អូនអ្នកគ្នាឬមួយក៏អាចជួយ Share ចូលក្រុមអីសាច់ចិត្តបងប្អូនអ្នកគ្នាខ្ញុំមានតែប៉ុណ្្នឹងទេជាចុងក្រោយមានអីទេមានតែជួយពរបងប្អូនអ្នកគ្នាឲ្យជួបតែសំណាងល្អសុខភាពល្អជាឆ្ងាយពីរោគបេតបៀនទាំងឡាយហើយខ្ញុំបាទ Terraday សូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ Bye bye